និងខ្ញុំសូមអនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តបងប្អូនដែលកំពុងតែជួបបាក់ស្ដាប់ជាមួយនឹងការផ្សាយផ្ទាល់របស់វិទ្យុ Sweet FM ជាទីគោរពសម្រាប់ថ្ងៃនេះកម្មវិធី Sweet និទានប្រជុំរឿងព្រេងខ្មែរបានវិលមកជួបប្រិមិត្តបងប្អូនជាថ្មីម្ដងទៀតហើយនៅក្នុងថ្ងៃនេះដែរនាងខ្ញុំសូមលើកយករឿងចៅផ្កាប់ត្រឡោកយកមកជម្រាបជូនកាលពីព្រេងនេះមានសេដ្ឋីប្តីប្រពន្ធមានកូនក្រមុំមួយនាក់រូបឆោមល្អណាស់ពួកកំឡោះកំឡោះជាច្រើនស្ម័គ្រចិត្តស្រឡាញ់បានប្រាប់មាតាបិតាឲ្យទៅដណ្ដឹងកូនក្រមុំមហាសេដ្ឋីមហាសេដ្ឋីនោះក៏ព្រមឥតប្រកែកតែមានខសន្យាថាបើកំឡោះឈ្មោះណាចង់បានត្រូវសង់ផ្ទះ5ល្វែងតែមួយថ្ងៃឲ្យហើយបើធ្វើមិនហើយសេដ្ឋីនោះផ្ដាច់មិនឲ្យកូនក្រមុំទេកំឡោះដតីខូចខាតចំនួនច្រើនអ្នកដោយធ្វើផ្ទះមួយថ្ងៃមិនហើយសេដ្ឋីក៏ផ្ដាច់មិនឲ្យកូនក្រមុំខ្នាតនោះមានកំឡោះម្នាក់ជាអ្នកមានគំនិតមានឧបាយកលប្រាជ្ញាឈ្មោះថាចៅផ្កាប់ត្រឡោកជាកូនអ្នកមានក្រាន់បើបានសុំប្រាប់មាតាបិតាយកទៅទិញឈើលបធ្វើផ្ទះប្រុងប្រៀបគ្រប់ប្រដាជាស្រេចរួចក៏រុះខាត់ត្រឡោកស្អាតហើយប្រាប់មាតាបិតាឲ្យទៅដណ្ដឹងកូនក្រមុំមហាសេដ្ឋីនោះឯមាតាបិតាក៏ទិញផ្លែឈើមើមឈើបានច្រើនតុកហើយពឹងញាតសន្តានឲ្យជួយកាន់ចំនួននោះទៅដល់ផ្ទះមហាសេដ្ឋីលើកដៃជម្រាបថាខ្ញុំបាទនិងខ្ញុំមកសុំដណ្ដឹងកូនក្រមុំលោកផ្សំផ្គុំនឹងកូនប្រុសកំឡោះខ្ញុំបាទនិងនាងខ្ញុំទុបីខុសត្រូវសុំលោកមហាសេដ្ឋីអភ័យទោសសុំឲ្យបានជាសាច់សន្តានស្ពានមេត្រីរៀងទៅសេដ្ឋីទាំងប្តីប្រពន្ធស្ដាប់ហើយឆ្លើយថាយើងឥតប្រកែកថាអ្វីទេអ្នកតែថាថ្ងៃស្អែកនេះអ្នកធ្វើផ្ទះ5ល្វែងឲ្យហើយស្រេចបើធ្វើមិនហើយនឹងផ្ដាច់មិនឲ្យកូនក្រមុំទេមាតាបិតាផ្កាប់ត្រឡោកឮហើយជម្រាបថាបើកូនខ្ញុំធ្វើផ្ទះថ្ងៃស្អែកនេះមិនហើយស្រេចទេសំលោកសេដ្ឋីផ្ដាច់កូនក្រមុំលោកចុះចំនួនប្រមាណតុកនេះខ្ញុំបាទនិងខ្ញុំក៏សុកចិត្តជូនលោកទាំងអស់ឥតគិតយកថ្លៃពីលោកឡើយហើយជូនចំនួនទាំងអស់ទៅសិទ្ធីសិទ្ធីក៏ឲ្យខ្ញុំកំដរលើកទៅផ្ទៃទុកពេញមួយល្វែងផ្ទះហើយយកសម្បត្តិទុកថាសមកឲ្យវិញមាតាបិតាចៅផ្កាប់ត្រឡោកទទួលទុកថាសគ្រប់ចំនួនហើយក៏សំពះលាមហាសិទ្ធីនាំគ្នាត្រឡប់មកផ្ទះវិញក្រោយនោះមហាសេដ្ឋីនិងភរិយានាំគ្នាទៅមើលចំនួននៅលើផ្ទះនោះសត្វតែផ្លែឈើមានតម្លៃផ្លាយផ្លែកពីប្រទេសឆ្ងាយខ្លះនៅស្រុកអាយខ្លះសេដ្ឋីក៏ញញឹមញាក់មុខដាក់ប្រពន្ធថាចំនួននេះយើងមុខជាបានស៊ីទៅទេទៀតហើយចំណែកមាតាបិតាចៅផ្កាប់ត្រឡោកទៅដល់ផ្ទះក៏និយាយប្រាប់កូនថាសេដ្ឋីព្រមឲ្យហើយតែគេថាឲ្យកូនធ្វើផ្ទះតែក្នុងថ្ងៃស្អែកនេះឲ្យហើយស្រេចចៅផ្កាប់ត្រឡោកឬមាតាបិតានិយាយប្រាប់ដូច្នេះក៏មានចិត្តត្រេកអរណាស់ជម្រាបមាតាបិតាថាលោកម៉ែលោកឪកំប្រួយបារម្ភមុខជាបានដូចគំនិតដែលកូនគិតទុកពីថ្ងៃមុន
ហើយចៅកាប់ត្រឡោងក៏ទៅនិយាយពឹងបងប្អូនអ្នកចេះការងារជាងផ្ទះបានគ្នាច្រានឲ្យគេជួយសង់ផ្ទះតែក្នុងថ្ងៃស្អែកនេះឲ្យហើយបងប្អូនគេជួយទាំងអស់គ្នាហើយចៅកាប់ត្រឡោកត្រឡប់មកផ្ទះស្លៀកពាក់តែងខ្លួនស្អាតបាតពឹងកំឡោះផងគ្នាឲ្យជូនទៅផ្ទះសេដ្ឋីនោះលុះឡើងទៅដល់លើផ្ទះសេដ្ឋីសួរថាចៅឯងមកមានការអ្វីចៅកាប់ត្រឡោកលុតជង្គង់ប្រណម្យជម្រាបថាម៉ែឪខ្ញុំបាទប្រើខ្ញុំបាទជាកូនឲ្យមកសូមក្រាបប្រណិប័តលោកឪពុកលោកម្ដាយសូមទានប្រាប់ទីកន្លែងត្រង់ណាឲ្យទានខ្ញុំបាននឹងសង់ផ្ទះខ្ញុំបាទនឹងអាលទៅຈັດការធ្វើក្រែងមិនហើយជូនលោកឪពុកលោកម្ដាយក្នុងវេលាថ្ងៃស្អែកនេះសេដ្ឋីទាំងប្តីប្រពន្ធកូនមើលរូបព្រឹកពីចៅត្រឡោកនឹកសរសើរក្នុងចិត្តថាកូនប្រសាអញក្រាន់បើដែរតែមុខជាខូចខាតចំនួនដូចអ្នកមុនមុនទៀតហើយហើយសេដ្ឋីប្រាប់ទីកន្លែងឲ្យសង់នៅខាងជើងឆ្ងាយពីផ្ទះធំចំនួន5ឈៀមចៅផ្កាប់ត្រឡោកបានឮសម្ដីសេដ្ឋីប្រាប់ហើយក៏ក្រាបសំពះលានាំគ្នាត្រឡប់ទៅផ្ទះវិញលុះទៅដល់ប្រមូលបងប្អូនជួបជុំយកគ្រឿងផ្ទះដែលធ្ងន់ធ្ងន់ផ្ទុករទេះស្រាច់ពីយប់របស់ណាលមុំលីសែងក៏ចាត់ចែងផ្គូផ្គងដាក់មុខគ្នាជាស្រាច់លុះព្រឹកឡើងខ្លះដឹកនឹងរទេះខ្លះលីសែងទៅដល់ផ្ទះសេដ្ឋីខ្លះកាប់ដីខ្លះជីករណ្ដៅសសរតាមខ្នាតទំហំផ្ទះ5ល្វែងខំធ្វើស្រុះគ្នាមិនឈប់ឈប់តែពេលបរិភោគបាយបរិភោគបាយរួចនាំគ្នាធ្វើទៀតទាល់តែហើយស្រេចក្នុងវេលាថ្ងៃនោះរួចចាប់កាប់ត្រឡោកឡើងលុតជង្គង់សំពះជូនផ្ទះមហាសេដ្ឋីជាមេដាបិតាក្មេកហើយនាំគ្នាត្រឡប់ទៅផ្ទះវិញលុះដល់ថ្ងៃខែបានរឹកល្អមេដាបិតាទាំងសងខាងក៏រៀបវិវាហមង្គលការកូនរួចស្រេចឯចៅផ្កាប់ត្រឡោកលាក់តែត្រឡោកនោះមិនឲ្យនរណាឃើញសោះដល់ពេលជប់រៀបសែនផ្សំដំណេករួចហើយក៏ដេកក្នុងផ្ទះជាមួយគ្នាចៅផ្កាប់ត្រឡោកយកត្រឡោកនោះទៅផ្កាប់គ្របពីលើស្វះរួចស្លៀកសំពត់ចងក្បិនប្រយ័ត្នមិនឲ្យត្រឡោកធ្លាក់បានហើយដេកឃ្លាតពីភរិយាធ្វើកិរិយាសំងំមិនបានប៉ះពាល់ដល់ចុងដៃជើងភរិយានោះឡើយប្រាឧបាយយ៉ាងនេះអត់ធន់បាន3ជប់យប់ក្រោយទៀតនាងភរិយានោះរសាប់រសល់ខ្វល់ចិត្តគិតសង្ស័យថាប្តីអញនេះដេកជាមួយគ្នាយូរយប់ហើយគាត់ប្រងើយកន្តើយហាក់ដូចជាគ្មានត្រូវការនឹងអញសោះជាគាត់ខ្ទើយឬក៏ខ្សៃលឹងគិតក្នុងចិត្តដូច្នេះហើយក៏ចង់ដឹងប្រថុយលោបលូកស្ទាបមើលឲ្យច្បាស់ចៅផ្កាប់ត្រឡោកដេកពុំលក់ទេតែធ្វើជាស្រមុកខលខលនាងប្រពន្ធនោះលោកដៃស្ទាបត្រង់ស្វះនោះពៀនទៅលើត្រឡោកកាប់រលីងនិលដកដៃមកវិញគិតថាប្តីអញនេះនឹងថាខ្ទើយឬក៏ខ្សៃលឹងក៏មិនមែនសន្តានហាក់ដូចជាស្រីលោកព្រឹកឡើងខ្សឹបប្រាប់ម្ដាយតាមដំណើរដែលលោកស្ទាបប្តីសពគ្រប់ម្ដាយឮហើយដកដង្ហើមធំថាអោកូ
ូនអញ្ញៃបានប្តីអីក៏មិនដូចប្រុសទាំងពួងហើយនឹងបន្ទោសកូនប្រសាប្រុសនោះថាបើគ្មានប្រដាប់ដូចបរោះទាំងពួងទេហេតុម្តេចក៏ស្រឡាញ់កូនអញអីម្លេះគិតហើយក៏ប្រាប់សិទ្ធិជាប្តីតាមដំណើរកូនស្រីប្រាប់សពគ្រប់សិទ្ធិស្ដាប់ហើយគិតថាបើអញនិយាយខ្លាំងខ្មាស់អ្នកចិត្តខាងហើយក៏និយាយខ្សឹបខ្សៀវទៅពីអ្នកប្តីប្រពន្ធថាកូនប្រសាយើងនេះវាក្រាន់បើដែរណាហើយគេអញអណិតវាឲ្យប្រាក់ថ្លៃភ័ស្តុភារបណ្ណាការនិងថ្លៃផ្ទះ 1,500 ណែនទៅវាហើយប្រាប់ឲ្យវាទៅនៅនឹងម៉ែឪវាវិញចុះគិតព្រមគ្នាហើយហៅកូនប្រសាថាជីឯងមកនេះឯនេះចៅកាប់ត្រឡោកឬសិទ្ធិឪពុកក្មេកម្ដាយក្មេកហៅខ្លួនហើយក៏ទៅអង្គុយចិត្តសំពះសិទ្ធិសិទ្ធិប្រាប់ថាឯងហាក់ដូចជាមិនស្រឡាញ់កូនអញសោះណាស់ហើយចុះអញឲ្យប្រាក់1,500ណែនឯងយកទៅផ្ទះឪពុកម្ដាយឯងវិញចុះរួចក៏រៀបរាប់ប្រាក់ប្រគល់ឲ្យគ្រប់ចំនួនចៅកាប់ត្រឡោកទទួលយកប្រាក់ហើយជម្រាបថាលោកឪពុកខ្ញុំបាទសុំហឹបធំមួយដាក់ប្រាក់ដែលឲ្យខ្ញុំបាយហើយសុំឲ្យបាវប្រុសប្រុសជួយសែងប្រាក់យកទៅឲ្យដល់ផ្ទះខ្ញុំបាទផងសេដ្ឋីក៏ឲ្យហឹបដាក់ប្រាក់ចាត់បាវព្រាវឲ្យសែងតាមចៅផ្កាប់ត្រឡោកទៅដល់ផ្ទះហើយជូនប្រាក់1,500ណែននៅក្នុងហឹបទៅមាតាបិតាជម្រាបរឿងសពគ្រប់ក៏ត្រឡប់មកផ្ទះសេដ្ឋីវិញលុតដល់ហើយចៅផ្កាប់ត្រឡោកធ្វើរឹកសិញ្ចឹបសិញ្ចឹងហាក់ដូចជារលឹកអាល័យសេដ្ឋីនិងភរិយានោះពន់ពេកសេដ្ឋីឃើញហើយសួរថាឯងអញឲ្យប្រាក់ទៅនៅផ្ទះម៉ែឪឯងវិញហើយហេតុម្តេចក៏មិនទៅចៅផ្កាប់ត្រឡោកឆ្លើយជម្រាបសេដ្ឋីថាខ្ញុំបាទរលឹកអាល័យលោកម៉ែលោកឪពុកនិងនាងភរិយាខ្លាំងណាស់សូមនៅទទួលទានដំណេកតែមួយយប់នេះទៀតព្រឹកឡើងខ្ញុំបាទសូមប្រណិប័តលាទៅផ្ទះវិញសេដ្ឋីប្តីប្រពន្ធនិយាយគ្នាថាយើងឲ្យវាដេកមួយយប់ទៀតចុះវាមិនទាន់ជាអ្វីដូចជាដេកជាមួយប្រុសផ្សេងផងលុះពេលយប់បរិភោគបាយរួចចៅកាប់ត្រឡោកក៏ចូលទៅដេកជាមួយនឹងភរិយាត្រឡោកនៅកាប់ដដែលដល់យប់ជ្រៅនាងភរិយាគិតថាយប់ស្អែកនេះប្តីអញនឹងទៅនៅផ្ទះគាត់វិញហើយអញចង់ស្ទាបសង្កេតឲ្យច្បាស់ឯចៅកាប់ត្រឡោកដេកផ្ងាដេកពំលក់ព្រោះការដំរេកខ្លាំងដូចជាគេទូលត្រឡោកនាងភរិយានោះលោកដៃទៅប៉ះលើត្រឡោកត្រឡោកក៏ធ្លាក់លើសូតតែខ្វាក់ចៅកាប់ត្រឡោកងាកផាំងចូលទៅរួមរស់នឹងនាងភរិយាដោយកម្លាំងដ៏ខ្លាំងក្លាលោកព្រឹកឡើងនាងនោះនិយាយជំរាបម្ដាយថាម៉ែអើយបើប្តីខ្ញុំលាទៅផ្ទះវិញសូមម៉ែអាណិតកូនខាត់កុំឲ្យគាត់ទៅមាតាសង្ស័យណាស់សួរកូនកូននិយាយខ្សឹបជំរាបមាតាថាម៉ែប្តីខ្ញុំគាត់មានប្រដាប់ដូចប្រុសទាំងពួងមិនមែនជាខ្ទើយទេម្ដាយដឹងចិត្តកូនក៏ខ្សឹបជម្រាបសិទ្ធិជាប្តីដោយស្ងាត់ថាកូនយើងទាំងពីរវាត្រូវចិត្តគ្នាវិញហើយសិទ្ធិឮភរិយានិយាយប្រាប់រឿងកូនសពគ្រប់ក៏តបថាកាលមុននឹងឯងនិយាយប្រាប់អញអញក៏ជឿថាពិតមែនអញបានសងថ្លៃភ័ស្តុភារបណ្ណាការនិងថ្លៃផ្ទះ 1,500 ណែនឲ្យទៅវាឥឡូវថាកូនប្រសាយើងមានប្រដាប់ដូចប្រុសទាំងពួងណាស់ហើយចុះគេបើត្រូវចិត្តគ្នាវាហើយប្រាក់ដែលយើងឲ្យកូនប្រសានោះ
ដូចជាឲ្យតែកូនយើងទេប្តីប្រពន្ធវាមានក្រជាមួយគ្នាចុះហើយសេដ្ឋីក៏ស្ងៀមស្ងាត់រាប់អានជាកូនតរៀងទៅលុះដល់សេដ្ឋីប្តីនិងភរិយាចាស់ជរាទទួលមរណភាពទៅវេលាណាស្ដេចក្នុងព្រះនគរនោះទ្រង់ព្រះមេត្តាប្រោះតាំងចៅផ្កាប់ត្រឡោកនិងភរិយាឲ្យធ្វើជាសេដ្ឋីតាំងបិតាលុះអស់ជីវិតរឿងចៅផ្កាប់ត្រឡោកដែលនឹងខ្ញុំបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះដោយសារពេលវេលាបានឈានមកដល់ទីបញ្ចប់កម្មវិធីស្វីតនីទានប្រចាំរឿងព្រេងខ្មែរសូមគោរពលាត្រឹមតែប៉ុណ្ណេះថ្ងៃស្អែកនឹងវិលមកជួបតាមពេលវេលានិងម៉ោងដដែលនាងខ្ញុំសូមខន្តីអធិស្ឋាននៅរាល់កំហុសខុសឆ្គងដែលកើតមានឡើងនៅក្នុងកម្មវិធីនេះសូមគោរពជូនពរសូមឲ្យប្រិមិត្តបងប្អូនទាំងអស់សូមមានសុខភាពល្អបវរប្រពៃសូមឲ្យសង្គមគ្រួសាររបស់លោកអ្នកប្រកបនូវសុភមង្គលសម្រាប់ពេលនេះនាងខ្ញុំកញ្ញាសូមអរគុណសូមជម្រាបលា